ះគឺជាការប្រកួត Make up មួយដែលប្លែកពីគេប្រធានជំនះនឹងទទួលបានបរិសុខាមួយជារង្វាន់លើស្អាតស្អាតបាយកាភិបទាំងពីរអាចប្រើគ្រឿងសម្អាងសម្រាប់ Make up តាមចំណូលចិត្តរបស់ពួកគេបាយកាភិបទី1ជ្រើសយកផលិតផល Ch.Atomy ដែលចាប់ផ្ដើមពីការប្រើប្រាស់សម្លេងសម្អាងស្បែក Ch.Atomy Peeling Pad និងឈុត Ch.Atomy Hydra ដូចជាគ្រឿងសម្អាង Make up រីឯបាយកាភិបទី2វិញប្រើប្រាស់ផលិតផលចម្រុះមកបាយកាភិបទាំងពីរបានប្រើប្រាស់បបិសតមេកអាប់របស់ពួកគេយ៉ាងជោគជ័យទុកដាក់ប៉ុន្តែអ្វីដែលសំខាន់ជាងបច្ចេកទេសរបស់ពួកគេនោះគឺគ្រឿងសម្អាងមានប្រភពច្បាស់លាស់និងមានគុណភាពខ្ពស់ពេលនេះរយៈពេលនៃការប្រកួតបានដល់ទីបញ្ចប់ឃើញថាបាយកាភិបទី1បានបញ្ចប់ការមេកអាប់បានយ៉ាងស្រស់ស្អាតចំណែកបាយកាភិបទី2វិញដូចជាមិនទាន់រួចរាល់ណឡើយទេដូចនេះរសសង្ហាក្លាយជាកម្មសិទ្ធិរបស់បាយកាភិបទី1បានស្បែកមុខស្រស់ស្អាតបែបធម្មជាតិត្រូវបដូរមកប្រើប្រាស់គ្រឿងសម្អាង Ch.Atomy